សូមគោរពនិងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីចាដែលឃើញអត់រូបភាពសម្រាប់ពិតរបស់អ្នកនាងរតរតនាកាលពីមិនតាន់ល្បីចាឥឡូវយើងមើលទាំងអស់គ្នាត្រឹមតែមួយរយៈពេលដ៏ខ្លីតារាចម្រៀងរតរតនាហាក់ដូចជាមានសន្ទុះខ្លាំងនៅក្នុងការគាំទ្រក្រោយនាងបានលើកយកបទចម្រៀងពីដើមក្នុងបទមេម៉ាយសបាយចិត្តមកបង្ហោះនៅលើបណ្ដាញសង្គម Facebook ជាមួយនឹងការแชร์តគ្នាថានាងពិតជាមានសម្លេងពីរោះខ្លាំងយ៉ាងណាមិញបើក្រឡេកមើលរូបសម្រស់របស់នាងវិញក៏ជាកត្តាមួយដែលចង់ចិត្តអ្នកគាំទ្រផងដែរមិនថាការតែងខ្លួនជាសម្លៀកបំពាក់បែបបុរាណឬក៏សម័យនោះទេតែប្រិយមិត្តជាច្រើនពិតមិនទាន់ដឹងពីរូបសម្រស់របស់តារាទៅល្បីរូបនេះនោះទេដូច្នេះហើយយើងខ្ញុំនឹងបង្ហាញនៅរូបសម្រស់របស់នាងកាលពីប៉ុន្មានឆ្នាំមុនកាលមិនទាន់លេចមុខល្បីនៅក្នុងរង្វង់សិល្បៈជាមួយគ្នានេះដែរឃើញថារាល់រូបភាពនេះមួយនិមួយរបស់នាងនាពេលបច្ចុប្បន្ននិងពីមុនពិតជាខុសប្លែកពីគ្នាខ្លាំងណាស់ដែលបច្ចុប្បន្ននេះមានរូបរាងកាន់តែស្អាតឡើងមិនថាការតែងខ្លួនការស្លៀកពាក់និងមុខមាត់របស់នាងនោះទេទោះបីជាបច្ចុប្បន្ននាងកាន់តែមានសាច់ជាងមុនយ៉ាងណាក្តីតែមើលទៅនៅតែស្អាតជាងមុនតែម្ដងគួរបញ្ជាក់ផងដែរថាតារាស្រីរូបនេះបានឈរជើងលើវិថីសិល្បៈអស់ជាង20ឆ្នាំមកហើយតែក្រោយពីបានច្រៀងបទពីដើមមេម៉ាយសបាយចិត្តនេះតើធ្វើឲ្យនាងមានឈ្មោះល្បីខ្លាំងចារូបភាពរបស់អ្នកនាងរតរតនាកាលពីមុនហើយនឹងឥឡូវគឺខុសគ្នាខ្លាំងមែនទែនចាពីមុនគាត់មានរាងតូចលឹងស្វែលតែម្ដងចាហើយពេលនេះគាត់មានសាច់ត្រលុកត្រលន់ប៉ុន្តែមើលទៅនៅតែស្រស់ស្អាតគឺសមចំណាយពីមុនគាត់មានរាងតូចពិតមែនតែតាមនឹងខ្ញុំមើលគឺពេលបច្ចុប្បន្ននេះគឺគាត់ស្អាតជាងចាបន្ទាប់ពីអ្នកនាងរតរតនាយកបទនេះមកបកស្រាយគឺថាពិតជាមានភាពល្បីល្បាញខ្លាំងមែនទែននៅពេលបច្ចុប្បន្ននេះដែលកាលពីមុនមកមានបងប្អូនជាច្រើនគឺសឹងតែមិនដែលស្គាល់មិនដែលឮបទនេះតែនៅពេលនេះគឺបែរជាអ្នកនាងធ្វើឲ្យល្បីឡើងវិញចាពិតជាល្អមែនទែនហើយតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ជាក់ទៅត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា